បងប្អូនប្រហែលជាធ្លាប់បានឮហើយថាគេឥឡូវនេះគេដើរដកផ្សិតកែវអញ្ចឹងតោះទៅជាមួយខ្ញុំទៅមើលគេដកផ្សិតខ្ញុំទៅដកដែរ បានច្រើនច្រើនអត់ដឹងទេ ទៅមើលសិនបាទ No. មកក្របសិនក្របសិនចាំយើងបើកវិញអូបងប្អូនហើយអឺមើលអូល្អល្អម្លេះល្អហួសនេះផ្សិតតិចទៀតយកទៅលាងទឹកហូបឲ្យមើលឆ្ងាញ់ អូនេះនេះនេះអូ នោះទៀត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 នេះទៀត នេះនេះ នេះ ទេមិនយើងកាយកាយទៅវាឃើញនេះ បាទរើហើយរើហើយ នេះមួយទៀត បាទបងប្អូន វាកប់តាមលក្ខឈើ កប់តាមលក្ខឈើ តែយល់អបងប្អូនទិញគេទៅវេទនារោណា មើលអូនេះ ថ្ងៃ ចានេះនេះអូ អូមាន នោះ នេះ ទៅយកលាងទឹកហូប ពី រំបាន1គីឡូបងប្អូនណា បានហើយមិនបានទេណាយើងទឹកសម្អាត ទិញគេហូប កុំតថ្លៃសោះវេទនា ក្របពីក្របរពិបាកអាយយក្របខំទៀត មិនជួបក្បែរក្បែរគ្នាច្រើនទេតែរោលងជួបមួយ ដើរវែកលក្ខឈើរុកព្រៃហើយមានតែខែធ្លាក់ភ្លៀងអញ្ចឹង តាមមកថតនៅមើលនេះមើលដើមឈើនេះមើលស្លែដោះហើយវាត្រជាក់តំបន់នេះអូស្អាតដល់នេះនៅចិត្តផ្ទះហើយលីទៅទុកផ្ទះបានហើយហើយមិនខ្លីទេនោះដើមហ្នឹងនោះលៀតទៅដល់នោះអស្ចារ្យណា ឃើញទៀតអត់វែកវែក កុំយកម្រាមដៃវែកបងប្អូនអូត្នេះដូចគេអត់តន់កាយត្នេះដូចអត់តន់កាយ បានធ្វើដល់វាដោះ នេះតែយើងមើលអត់ប្រយ័ត្នអត់ឃើញទេមែនទេវាចេញប្រឡូកជីកមួយហើយ ទូចទូចព្រោះឥឡូវនៅខ្ចីផងតិចទៀតបានសបោរៀងចាស់និងសបោរៀងធំធំ បងណាវាឌី អត់មានសិតកងោកទេណាសិតកងោកសិត នេះរោតាមគល់ឈើតាមព្រៃអញ្ចឹងឯង អូចានេះសិតអីគេសិតលីងជឺមែននេះអញ